ខ្ញុំសូមអាន comment មួយសិនបងផល្លាជួលខ្ញុំធ្វើសង្សារអត់ ម៉េចមើលមុខបងផល្លាតិចមើលបិទតែជាចំណាស់ចាស់អាយុ40ក្បែរ50ជ្រីងជ្រួញហ្នឹងចាំបាច់អីទៅជួលអូនធ្វើសង្សារណាចាំបាច់អីណែខ្ញុំប្រាប់ថាបើសមត្ថភាពប៉ិនបងហើយអូនអសម្រាប់រៀងជ្រីងជ្រួញតិចមែនតែសមត្ថភាពនិងភាពថ្លៃថ្នូរណាជាស្ត្រីណាខ្លាចខូចឈ្មោះស្រីខ្មែរអត់ទៅជួលអូនឯងធ្វើសង្សារទេអូនអត់ទេហេតុអីស្ត្រីដែលជួលអូនធ្វើសង្សារហ្នឹងអូនកុំលេងសើចផ្លូវអារម្មណ៍ណាអូនមានតែស្ត្រីដែលអត់មានទំនុកចិត្តលើខ្លួនឯងអត់ជឿលើខ្លួនឯងណាអត់មានសមត្ថភាពបានជួលឲ្យអូនធ្វើសង្សារជួលអូនធ្វើសង្សារអូនមិនអូនឯង comment ឲ្យទាន់ trend មែនសុំទោសអូនទោះតាសាច់ជ្រីងជ្រួញដូចបងណាទោះតាបងមានលុយទោះតាបងចង់ល្បីយ៉ាងណាក៏បងអត់ទៅជួលអូនយកមកធ្វើសង្សារដែរហេតុអីហេតុអីពីព្រោះបងខ្លាចអូនផឹកទៅដល់កោហូដលេបងខ្លាចអូនឈឺពោះខ្លាចអូនចុកពោះណាខ្លាចអូនអត់ស្រួលខ្លួនប៉ុន្តែអូនណាសមត្ថភាពប៉ិនបងហើយអូនណាណាទោះសម្រាប់បងអន់បន្តិចពីព្រោះច្បាប់ធម្មជាតិតែចាស់វ័យវារៀងជ្រៃហើយមែនទេក៏អត់ខ្វល់ទៅជួលអូនធ្វើសង្សារដែរហេតុអីបងជាស្ត្រីមានសមត្ថភាពណាណាសូមជ្រាបទៀនជ្រាបជាដំណឹងអញ្ចឹងបងទេអ្នកជ្រើសអូនមិនមែនជួលអូនឬមួយក៏ឲ្យអូនជ្រើសបងដែរខ្ញុំប្រាប់សំបីតារាល់តែថ្ងៃណាអ្នក add friend ណាល្មមល្មមតាមបានតន់ឆ្លោយគឺ unfriend unfollow ចោលហ្មងពីព្រោះដឹងច្បាស់ថាចំណាស់ប៉ិនខ្ញុំគ្មានអ្នកណាមកស្រឡាញ់ទេគ្មានអ្នកណាចង់មកផឹកដោះគោហួដលេនឹងទេយ៉ាងច្រើនវាចូលមកវាឃើញទ្របយើងវាឃើញយើងឆ្លាតវាចង់ដេកស៊ីស្រួលណាយ៉ាងច្រើនវាចូលមកវាស្មានតែយើងក្តាន់ណាវាស្មានយើងក្តាន់វាចូលមក hello សួស្តីអីទៅចង់ផ្ដល់ភាពកក់ក្ដៅអីចឹងងាបោកយើងទេមកណាអូយអូននៅសម្រាប់ព្រោះអាផ្លូវនេះណាផ្លូវចិត្តក៏បងត្រូវការអាផ្លូវភេទហ្នឹងក៏បងត្រូវការក៏ប៉ុន្តែអត់ទេអត់ស្រួលតែទឹកចិត្តតែប្រហែលដែរទេសុកចិត្តអត់អូនសម្លាញ់ណាកុំ comment អញ្ចឹងហ្នឹងហើយអហើយបើប្រុសគេមានសមត្ថភាពទៀតអូនគេមិនដែលមករឿងថោកទៀតអញ្ចឹងទេអូនគេមិនដែលមកណាញ៉ាយបបាយអញ្ចឹងទេអូនអត់ទេណាអូនណាអត់ត្មងអញ្ចឹងមើលសារថ្មីមុន comment កុំឲ្យទាន់ trend គេឲ្យកុំរបៀបថាលេងបន្លំមែនណាហើមឬខុសហើយអូនណាមើលមនុស្សខុសហើយបងមិនមែនជាស្ត្រីដែលចង់ល្បីទេ You know me, you know me ហើយ you know me, you know ហើយ you know you ហើយបើ know you ហើយអូនកោចោលណាហើយមើលរៀនចំណេះជំនាញរកចំណេះដឹងដាក់ខ្លួនពីព្រោះខួរក្បាលអ្នកដទៃមិនគិតស្មោកគ្រោកដូចខួរក្បាលអូនទេមិនសិតតែអញ្ចឹងទេ You know me, you understand me ជូនពរអូនហេងហេងទាំងអស់គ្នា។